សូមជូនរឿងបុរសលោភលន់និងវ៉ែនតាវេទមន្តអស់កាលជាយូរណាស់មកហើយមានកសិករក្រីក្រម្នាក់រស់នៅក្នុងភូមិមួយជាមួយនឹងសមាជិកគ្រួសារពីរនាក់ទៀតរបស់គាត់គឺប្រពន្ធគាត់ឈ្មោះថាកន្ធានិងកូនប្រុសដ៏ស្រស់សង្ហារបស់គាត់ឈ្មោះថាបញ្ញាជាក្មេងឧស្សាហ៍ចេះជួយការងាររបស់គ្រួសារចំណែកឯកសិកររូបនោះខំប្រឹងធ្វើការយ៉ាងលំបាកដើម្បីចិញ្ចឹមគ្រួសាររបស់គាត់ថ្ងៃមួយកសិករក៏បាននិយាយជាមួយកូនប្រុសរបស់គាត់ថាបញ្ញាកូនម្ដាយរបស់កូនទៅផ្សារបាត់ហើយពុកក៏នឹងទៅដាំដំណាំនៅឯចម្ការដែរអញ្ចឹងកូនឯងនៅផ្ទះត្រូវប្រុងប្រយ័ត្នរបស់ផ្ទះសម្បែងណាព្រោះអីនៅក្នុងភូមិយើងនេះសម្បូរចោរណាស់មួយទៀតចូលកូនកុំទៅណាផ្ដេសផ្ដាស់ឲ្យសោះស្រាប់បានទេបាទពុកកុំបារម្ភអីខ្ញុំនឹងមិនទៅណាទេពុកអញ្ជើញទៅចំការចុះកសិករបានទៅចំការហើយចាប់ផ្ដើមកាប់ដីនៅក្នុងចំការរបស់គាត់ស្រាប់តែរំពេចនោះមានសំឡេងឮសូរពកចេញពីក្នុងដីដែលប៉ះទង្គិចនឹងចបកាប់របស់គាត់ឆ្ងល់ណាស់ក៏កាយដីមើលស្រាប់តែឃើញហឹបបុរាណមួយហើយគាត់ក៏លើកហឹបបុរាណនោះឡើងហើយគិតក្នុងចិត្តថាអូអញគិតថាប្រហែលជាមានទ្រព្យសម្បត្តិនៅក្នុងហឹបនេះមិនខានឡើយនៅពេលដែលគាត់បើកហឹបនោះទៅគាត់បានឃើញវ៉ែនតាមួយនៅក្នុងហឹបនោះហើយគាត់បែរជាមិនសប្បាយចិត្តសោះអូទេមានតែវ៉ែនតាមួយប៉ុណ្ណោះវាគ្មានប្រយោជន៍អីទេអញខំប្រឹងហត់ចង្អប់គ្មានបានការអីសោះគិតហើយកសិករក៏ទុកវ៉ែនតានោះចោលរួចក៏ទៅបន្តការងារទៀតមួយស្របក់ក្រោយមកបញ្ញាកូនគាត់ក៏ទៅដល់ទីនោះពុកគួរតែសម្រាប់ហើយចាំខ្ញុំជួយធ្វើការបន្តពីពុកអូអញ្ចឹងកូនត្រូវប្រុងប្រយ័ត្នខ្លួនណាពីព្រោះនៅក្បែរនេះសម្បូរសត្វព្រៃកាច់ណាស់ពួកវាអាចធ្វើបាបយើងបានគ្រប់ពេលកសិករក៏ដើរចេញទៅតម្រេតខ្លួននៅក្រោមដើមឈើមួយហើយគិតនៅក្នុងចិត្តថាអញគិតថាចង់ពាក់វ៉ែនតានេះលោមើលយ៉ាងហោចណាស់វាក៏អាចការពារភ្នែកអញពីពន្លឺព្រះអាទិត្យដែរគាត់បានពាក់វ៉ែនតានោះហើយក្រឡេកមើលទៅកាន់កូនរបស់គាត់ស្រាប់តែកសិករនោះបានឃើញថាមានសត្វព្រៃមកវាយប្រហារលើកូនរបស់គាត់ក៏ដោះវ៉ែនតានោះចេញភ្លាមអូព្រះជាម្ចាស់អើយតើនេះជាស្អីទៅតើមានស្អីកើតឡើងមកលើរូបអញមិនយល់សោះកសិករបានពាក់វ៉ែនតានោះវិញហើយក្រឡេកទៅកាន់បញ្ញាកូនរបស់គាត់ម្ដងទៀតគាត់ឃើញរឿងនឹងកាត់ឡើងដូចមុនដដែលកសិករក៏យល់ថានេះមិនមែនជាវ៉ែនតាធម្មតាទេប៉ុន្តែវាគឺជាវ៉ែនតាវេទមន្តមិនខានគាត់បានដោះវ៉ែនតានោះយ៉ាងលឿនហើយក៏ដើរទៅរកបញ្ញាកូនរបស់គាត់រួចនិយាយថាបញ្ញាកូនឯងឆាប់ទៅផ្ទះទៅទុកការងារនេះឲ្យពុកធ្វើវិញមិនអញ្ចឹងពុកខ្ញុំទៅតែមកពីផ្ទះសោះហើយម៉ែក៏បានមកដល់ផ្ទះហើយតាហេតុអីបានពុកប្រាប់ខ្ញុំឲ្យទៅផ្ទះវិញស្រាប់តាមពុកទៅព្រោះអីស្អែកកូននឹងធ្វើការទាំងអស់នេះហើយអញ្ចឹងកូនឯងទៅផ្ទះហើយសម្រាប់យកកម្លាំងចុះបន្ទាប់ពីស្ដាប់ហេតុផលលោកឪពុករួចបញ្ញាក៏ត្រឡប់ទៅផ្ទះវិញចំណែកឯកសិករក៏បានដឹងថាវ៉ែនតាដែលគាត់ពាក់នោះមិនមែនជាវ៉ែនតាធម្មតាគឺជាវ៉ែនតាវេទមន្តព្រោះពេលដែលគាត់ពាក់ទៅគាត់អាចមើលឃើញអនាគតរបស់អ្នកដទៃបានគាត់មានទឹកចិត្តសប្បាយរីករាយយ៉ាងខ្លាំងអូអស្ចារ្យណាស់តែប៉ុណ្ណោះឥឡូវនេះអញអាចឃើញអនាគតរបស់អ្នកភូមិបានហើយអញគួរតែជួយពួកគេដោយប្រើវ៉ែនតានេះជាមិនខានគាត់បានចាក់ចេញពីទីនោះឆ្ពោះទៅកាន់ភូមិរបស់គាត់ទៅគាត់បានឃើញអនាគតរបស់មនុស្សទាំងអស់នៅក្នុងភូមិហើយហាមឃាត់ពួកគេកុំឲ្យធ្វើកិច្ចការណាដែលផ្ដាល់ទុក្ខទោសដល់ពួកគេវិញអ្នកស្រុកទាំងអស់ស្រឡាញ់គោរពគាត់ខ្លាំងណាស់ថ្ងៃមួយគាត់បានជួបមិត្តចាស់របស់គាត់ឈ្មោះថារិទ្ធីឥឡូវអញក៏អាចឃើញអនាគតរបស់រិទ្ធីបានដែរគាត់ក៏បានយកវ៉ែនតារបស់គាត់មកពាក់ហើយក្រឡេកទៅមើលរិទ្ធីគាត់បានឃើញថារិទ្ធីនឹងទទួលបានលុយច្រើនពីបរិសអ្នកចំនួនម្នាក់ដោយមើលឃើញយ៉ាងដូច្នោះកសិករនោះក៏កើតមានចិត្តលោភលន់ចង់បានទ្រព្យសម្បត្តិទាំងអស់នោះមកភ្លាមគាត់ក៏បានដោះវ៉ែនតានោះចេញបន្ទាប់ពីបានឃើញអនាគតរបស់មិត្តភ័ក្តិរបស់គាត់រួចហើយអញគួរតែបង្វែរវាចេញពីផ្លូវវាហើយរួចអញនឹងបានទ្រព្យសម្បត្តិទាំងអស់ពីអ្នកចំនួននោះជាមិនខានគិតយ៉ាងដូច្នោះហើយគាត់ក៏បានដើរទៅរករិទ្ធីហេសំឡាញ់ឯងសុខសប្បាយទេហើយឯងកំពុងដើរទៅណាប្រញាប់ប្រញាល់យ៉ាងដូចនេះអូសំឡាញ់ទេអីគ្នាសុខសប្បាយទេសំឡាញ់គ្នាកំពុងដើរទៅផ្សារនឹងណាទៅផ្សារមែនទេប៉ុន្តែថ្ងៃនេះផ្សារគេបិទហើយថាម៉េចថ្ងៃនេះគេបិទផ្សារមែនទេគ្នាទៅតែមកពីផ្សារអំបិលមិញហ្នឹងណា
ហើយដែលគេបិទផ្សារហ្នឹងព្រោះអីមានហាងមួយត្រូវភ្លើងឆេះដូច្នេះក៏គេបិទផ្សារថ្ងៃនេះទៅ អូអញ្ចឹងគ្នាមិនដឹងថាទៅផ្សារធ្វើអីទេបើគេបិទហើយគ្នាលាទៅផ្ទះវិញហើយអញ្ចឹង បន្ទាប់ពីនិយាយគ្នារួចរិទ្ធីក៏ត្រឡប់ទៅផ្ទះគាត់វិញហើយកសិករក៏ទៅផ្សារដោយគំនិតលោភលន់ចង់បានទ្រព្យសម្បត្តិនោះពេលទៅដល់ផ្សារគាត់ក៏បានជួបមិត្តភ័ក្តិរបស់គាត់ម្នាក់ទៀតមិត្តភ័ក្តិនោះជាអ្នកជំនួញគាត់បានហុចថង់ប្រាក់ទៅកសិករនោះហើយនិយាយថា អរគុណព្រះជាម្ចាស់ដែលឲ្យគ្នាបានជួបឯងតើឯងអាចជួយរក្សាស្បង់ប្រាក់នេះបានទេពីព្រោះគ្នាត្រូវទៅបរទេសពី3ថ្ងៃហើយគ្នាមិនទុកចិត្តលើអ្នកណាទៀតទេតើឯងអាចរក្សាទុកវារហូតដល់គ្នាត្រឡប់មកវិញបានទេ ល្អណាស់អញនឹងខ្លាចជាអ្នកមានជាក់ជាមិនខាននៅពេលអាគាត់នេះត្រឡប់មកវិញអញនឹងបដូរទីកន្លែងទៅរស់នៅកន្លែងដទៃប្រាកដណាស់វាមិនអាចរកអញឃើញទេគិតយ៉ាងដូច្នោះហើយកសិករក៏ប្រាប់ទៅកាន់អ្នកជំនួញនោះវិញថា កុំបារម្ភអីសម្លាញ់ឯងទៅបរទេសចុះទុកឲ្យគ្នារក្សាថង់ប្រាក់របស់ឯងចុះ មិនអីទេកសិករក៏យកថង់ប្រាក់ពីអ្នកជំនួញហើយអ្នកជំនួញក៏ចាកចេញពីទីនោះទៅរំពេចនោះមានអ្នកជំនួញម្នាក់ទៀតមកកាន់ទីកន្លែងនោះហើយក៏បានចាប់កសិកររួចស្រែកយ៉ាងខ្លាំងៗថា អាឯងហ៊ានលួចថង់ប្រាក់អញផងស្អីក៏ថ្លើមធំម្លេះ គាត់បានវាយកសិករយ៉ាងព្រៃផ្សៃហើយវ៉ែនតារបស់កសិករនោះក៏ធ្លាក់បាក់ទៅនាពេលដំណើរគ្នានោះអ្នកជំនួញនោះមិនបានទុកឱកាសឲ្យកសិករនោះនិយាយបន្តិចបន្តួចឡើយហើយក៏ចាកចេញពីទីនោះទៅឥឡូវកសិករបានយល់ដែរថាថង់ប្រាក់នោះគឺជារបស់ចោលទេហើយមិត្តភ័ក្តិរបស់គាត់គឺបោកប្រាស់គាត់តែប៉ុណ្ណោះគាត់មានអារម្មណ៍សោកស្ដាយខ្លាំងមែនទែន រឿងរ៉ាវទាំងអស់នេះគឺកើតពីអីវ៉ាន់តានេះទាំងអស់ប្រសិនបើអញមិនបានឃើញពីអនាគតអ្នកដទៃទេក៏គ្មានរឿងអ្វីកើតឡើងដែរហើយអញក៏មិនត្រូវគេវាយយ៉ាងដូចនេះដែរអញខកចិត្តណាស់ នេះហើយរឿងលុបលន់តើអ្នកទាំងអស់គ្នាគិតដូចកសិករនោះទេដែលថារឿងរ៉ាវទាំងអស់គឺកើតពីវ៉ែនតាវេទមន្តនោះសូមអ្នកទាំងអស់គ្នាចូលរួមផ្ដល់ចម្លើយនៅក្នុង comment ខាងក្រោមសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានឆ្លើយនៅចម្លើយដ៏សមរម្យចំពោះសំណួរមួយនេះរឿងដែលបាននិទានតាំងពីដើមរហូតដល់ចប់សន្មតថាចប់តែប៉ុណ្ណេះ